បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះសូមជូនខ្លីមួយនិយាយអំពីរបៀបឆែកមើលអាយុរបស់ថ្មថាថ្មនោះប្រើបានប្រមាណហើយថ្មនោះចិត្តខូចនៅអូខេអញ្ចឹងយើងចូលទៅកាន់ app ទាំងអស់គ្នាបាទបាទយើង download កម្មវិធីក្នុង app មួយមកបាទវាមានឈ្មោះបាទវាមានឈ្មោះថា battery life បាទអូខេ battery lifeនេះបាទចឹងនេះគឺជាកម្មវិធីនឹងបាទសូមបញ្ជាក់បាទនេះគឺជាកម្មវិធីដែលតេស្តថ្មថាអាយុថ្មរបស់យើងបានប្រមាណប៉ុន្មានទៀតបាទអូខេយើងចង់ដឹងថាថ្មយើងអាចប្រើបានខូចប្រមាណភាគរយហើយបាទអូខេអញ្ចឹងខ្ញុំដោនឡូតហើយហើយអ្នកទាំងអស់គ្នាសាក់ដោនឡូតកម្មវិធីនឹងយកដាក់សាក់មើលទៅបាទអូខេចឹងនេះគឺជាកម្មវិធីនឹងបាទ battery life អូខេបាទអញ្ចឹងថ្មខ្ញុំនេះឥឡូវនេះវាដាក់ថា very high អូខេនៅ 30% battery level បាទអញ្ចឹងថ្មរបស់ខ្ញុំវាចង់ខូចដែរហើយវាខូចអស់ 38% ហើយនៅសល់តែប្រមាណ%ទេព្រោះឥឡូវក៏អត់ធ្វើកាន់ថ្មប៉ុន្មានដែរបាទអញ្ចឹងអាកម្មវិធីនេះជាកម្មវិធីមួយដែលសម្រាប់យើងឆែកមើលថាថ្មយើងអាយុថ្មយើងរបស់យើងវាមានអាយុកាលប៉ុន្មានយើងអាចដឹងបាទអញ្ចឹងអត់មានអីទៀតទេបាទថ្ងៃនេះបាទអញ្ចឹងសូមអ្នកទាំងអស់គ្នាសូមជួយ Subscribe Channel ខ្ញុំផងដើម្បីទទួលបានគ្រឹះថ្មីៗពាក់ព័ន្ធនឹង iPhone និង Computer បាទអរគុណ